ឯកឧត្តមនាយឧត្តមស្នីសន្តិបណ្ឌិតនិតសវឿនអគ្គស្នងការនគរបាលជាតិនិងជាប្រធានក្រុមការងារថ្នាក់ជាតិស្រុកស្វាយអន្តោស្រុកកញ្ជ្រៀចខេត្តព្រៃវែងបានប្រាប់ប្រជាពលរដ្ឋទាំងអស់ឲ្យគិតគូរពីបញ្ហាសុខភាពប្រចាំថ្ងៃនិងបើមានជំងឺឈឺស្កាត់ត្រូវមករកពេទ្យឲ្យបានទាន់ពេលវេលាដែលនៅក្បែរខ្លួនជិតបំផុតក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ប៉ុស្តិ៍សុខភាពកូនពូចំណោះមណ្ឌលសុខភាពឃុំពៀនរោងស្រុកស្វាយអន្តោខេត្តព្រៃវែងនៅព្រឹកថ្ងៃទី26ខែមេសាឆ្នាំ2018នេះឯកឧត្តមនាយឧត្តមស្នីសន្តិបណ្ឌិតនិតសវឿនបន្ទាប់ពីថ្លែងនៅការផ្ដាំផ្ញើសាកសួរសុខទុក្ខពីសំណាក់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងសម្ដេចក្លាហោមសុខខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាប្រធានក្រុមការងារថ្នាក់ជាតិខេត្តព្រៃវែងក៏បានជំរុញនិងណែនាំឲ្យក្រុមគ្រូពេទ្យត្រូវបន្តការបង្កើនយកចិត្តទុកដាក់ព្យាបាលនិងពិគ្រោះជំងឺជួយប្រជាពលរដ្ឋនិងសហគមន៍របស់ខ្លួនឯកឧត្តមនាយឧត្តមស្នីសន្តិបណ្ឌិតនិតសវឿនលើកឡើងថាប៉ុស្តិ៍សុខភាពកូនពូនេះគឺជាសមិទ្ធផលថ្មីមួយរបស់រាជរដ្ឋាភិបាលរបស់ប្រជាពលរដ្ឋកម្ពុជានិងជារបស់ប្រជាពលរដ្ឋនៅទីនេះផ្ទាល់តែម្ដងហើយសមិទ្ធផលមួយនេះក៏ជាការរួមចំណែកលើកកម្ពស់វិស័យសុខាភិបាលជាពិសេសនៅឃុំពៀនរោងស្រុកស្វាយអន្តោទន្ទឹមនឹងសមិទ្ធផលថ្មីប៉ុស្តិ៍សុខភាពនេះឯកឧត្តមនាយឧត្តមស្នីសន្តិបណ្ឌិតនិតសវឿនបានគូសបញ្ជាក់ដោយសុំការយោគយល់ចំពោះការប្រើប្រាស់ពាក្យសម្ដីលើសលោះមួយចំនួនដោយប្រការណាមួយរបស់ក្រុមគ្រូពេទ្យទៅកាន់ប្រជាពលរដ្ឋប៉ុន្តែមិនមែនគ្រូពេទ្យទាំងអស់នោះទេពោលគឺមានតែបុគ្គលពេទ្យមួយចំនួនតែប៉ុណ្ណោះដែលនៅតែបន្តកាយវិការបែបនេះក្នុងឱកាសនោះឯកឧត្តមនាយឧត្តមស្នីសន្តិបណ្ឌិតនិតសវឿនក៏បានផ្ដាំផ្ញើប្រជាពលរដ្ឋឲ្យខិតខំប្រឹងប្រែងចូលរួមថែរក្សាសម្អាតទាំងអស់គ្នានៅសមិទ្ធផលប៉ុស្តិ៍សុខភាពមួយនេះដើម្បីទុកជាប្រយោជន៍ប្រើប្រាស់បានយូរអង្វែងទុកឲ្យកូនចៅជំនាន់ក្រោយហើយប៉ុស្តិ៍សុខភាពនេះនឹងបម្រើប្រជាពលរដ្ឋទូទៅទាំងអស់ដោយមិនប្រកាន់វណ្ណៈឬនិន្នាការនយោបាយឡើយឯកឧត្តមនាយឧត្តមស្នីសន្តិបណ្ឌិតនិតសវឿនបានបញ្ជាក់ថាប៉ុស្តិ៍សុខភាពនេះគឺជាអំណោយរបស់លោកអុកញ៉ាហុងឆៃប្រធានសមាគមខ្មែរជួយខ្មែរដែលមានទំហំ15ម៉ែត្រគុណនឹង13ម៉ែត្រចំណាយទឹកប្រាក់អស់ $83,000 មានកន្លែងអ្នកជំងឺសម្រាប់រួមមួយបន្ទប់ពិនិត្យជំងឺមួយបន្ទប់គ្រូពេទ្យមួយបន្ទប់និងឃ្លាំងមួយព្រមទាំងបំពាក់សម្ភារៈបរិក្ខារជាច្រើនទៀតផងដែរដោយឡែកក្នុងពិធីនេះឯកឧត្តមនាយឧត្តមស្នីសន្តិបណ្ឌិតនិតសវឿនបានចំណាយថវិកាអស់ប្រមាណ23លានរៀលសម្រាប់រៀបចំកម្មវិធីនិងចែកជាអំណោយផ្ដល់ជូនអ្នកចូលរួមទាំងអស់ផងដែរអរគុណ